ទឹកគ្រឿងទឹកគ្រឿងថ្ងៃនេះញ៉ាំទឹកគ្រឿងបងប្អូនមានបន្លែគ្រប់មុខធ្វើទឹកគ្រឿងវិថីហោនេះបន្លែដាំក្រួយផ្ទះទាំងអស់គឺបេះយកមក Today make a deep sauce fish pahop with a lot of vegetable Enjoy